ចឹមសត្វនៅកម្ពុជាកើនឡើងនិងបានបំពេញតម្រូវការក្នុងស្រុកបានរហូតដល់ទៅ 95%នៅក្នុងឆ្នាំ2022វិស័យចិញ្ចឹមសត្វនៅកម្ពុជាគឺបានកើនឡើងចំនួន 8.8% ដោយនៅក្នុងនោះអាចផ្គត់ផ្គង់សាច់សម្រាប់តម្រូវការក្នុងស្រុករហូតដល់ទៅ 95% ឯណោះតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទផលិតកម្មសាច់ការនាំចិញ្ចឹមសត្វនិងផលិតផលសត្វមានទំហំជាង 2,000 លានដុល្លារដោយឡែករោងចក្រក្នុងស្រុកមានប្រមាណ26ដែលអាចផលិតសាច់បាន 1.5 លានតោនក្នុងមួយឆ្នាំនិងផ្គត់ផ្គង់ចំណីសត្វបាន 67% នៃតម្រូវការក្នុងស្រុកលោកបេតីណារដ្ឋមន្ត្រីក្រសួងកសិកម្មក្នុងកិច្ចប្រជុំបូកសរុបការងារសុខភាពសត្វនិងផលិតកម្មសត្វឆ្នាំ2022និងលើកទីដៅឆ្នាំ2023នៅអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វនៅថ្ងៃទី13ខែកុម្ភៈទន្ទឹមនឹងនេះលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មគឺបានជំរុញឲ្យអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វគិតគូរពីសន្តិសុខស្បៀងជាអាទិភាពដើម្បីត្រូវធ្វើយ៉ាងណាឲ្យអ្នកចិញ្ចឹមអ្នកបរិភោគនិងអ្នកពាក់ព័ន្ធក្នុងខ្សែច្រវាក់ផលិតកម្មសត្វសប្បាយចិត្តនិងមិនជួញច្រឡំអំពីគោលនយោបាយរបស់រដ្ឋាភិបាលបន្ថែមពីនេះអគ្គនាយកដ្ឋានគួរតែវិភាគពីតម្លៃសត្វនិងចំណូលចំណាយឲ្យបានទាន់ពេលវេលា